្បីទទួលបាននូវវីដេអូថ្មីៗសូមចុច Subscribe បន្ទាប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណអូខេ Hello សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube អូខេថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកទាំងអស់គ្នាអូខេពីរបៀបនៃការលួចថតនៅសំឡេងសង្សាររបស់យើងឬក៏យើងកំណត់បាទនៅការថតរបស់យើងបាទនៅពេលដែលយើងខលចេញខលចូលទៅគឺវាថតដោយអូតូតែម្ដងអូខេដូចដែលខ្ញុំដាក់នៅ thumbnail ហ្នឹងអូខេអញ្ចឹងដើម្បីបាទនៅការថតខលចេញខលចូលបាទនៅការថតសំឡេងរបស់អ្នកណាមួយអ្នកនរគ្នាអាចតាមដានជាមួយនឹងខ្ញុំបាទបង្ហាញដូចតទៅអញ្ចឹងជាដំបូងអ្នកនរគ្នាចូលទៅកាន់ Play Store បាទបាទបងប្អូនចូលកាន់ Play Store តោះមកទៀតអ្នកនរគ្នាធ្វើការវាយនៅពាក្យថា call បាទវាយតាមខ្ញុំទៅ call record អូខេវាយទៅប៉ុណ្ណឹងមកហើយអ្នកនរគ្នាអូសចូលក្រុមហើយអ្នកនរគ្នារមើលពាក្យថា automatic call record អូខេអញ្ចឹងអ្នកនរគ្នាយកកម្មវិធីមួយហ្នឹងមក automatic call record អូខេបន្តមកអ្នកនរគ្នាចុចយក install ហើយចុចយក accept បន្តមកអ្នកនរគ្នាធ្វើការរងចាំអូខេអញ្ចឹងយើងបានធ្វើការដោតនៅកម្មវិធីនេះហើយអ្នកនរគ្នាធ្វើការចុចយក open បាទអូខេបន្តមកទៀតចុចយកពាក្យថា agree អូខេយកពាក្យថា agree បាទនេះនៅក្រុមបន្តមកទៀតចុចយកពាក្យថា done អូខេ done ហើយគឺមានតែប៉ុណ្្នឹងទេហើយអ្នកនរគ្នាធ្វើការនៅកំណត់សិនណាបាទកំណត់សិនមកហ្នឹងហើយកំណត់សិនអូខេហើយយើងអូសចូលក្រមមកហើយយើងចុចយកកន្លែង setting ណាបាទកន្លែង setting បន្តទៀតអ្នកនរគ្នាធ្វើការអូសចូលក្រមហើយយកពាក្យថា view បាទយកពាក្យថា view មកបាទនេះ view បន្តមកហើយអ្នកនរគ្នាធ្វើការចុចណយបិទនៅ subject អូខេបិទនៅ subject អូខេសំទោបិទនៅ subject អូខេហើយបន្តមកទៀតអ្នកនរគ្នាអូមកថតក្រោយវិញហើយយកពាក្យថា notification អូខេ notification ហើយអ្នកនរគ្នាធ្វើការបិទនៅអាត្រង់នេះខ្ញុំញុំប្រាប់នេះបិទណ២នេះណាហ្នឹងហើយបិទណ២នេះអស់ហ៎ប៉ណ្ណឹងបានហើយហើយខ្ញុំឧបតោះខ្ញុំធ្វើការថតអឺសំទោសធ្វើការខលទៅនរណាមួយឧទាហរណ៍ថាឥឡូវខ្ញុំខលលេខដែលខុសចុះមកចូលដល់គេចេះចុះណាហើយសូមអភ័យទោសលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនត្រឹមត្រូវទេសូមពិនិត្យនិងព្យាយាមម្ដងទៀតនៅពេលក្រោយសូមអរគុណ The number is incorrect. Please check and dial again. ឥឡូវខ្ញុំសូមធ្វើការខំម្ដងទៀតបាទធ្វើការខំម្ដងទៀតដល់ខ្ញុំសូមអភ័យទោសលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនត្រឹមត្រូវទេសូមពិនិត្យនិងព្យាយាមម្ដងទៀតនៅពេលក្រោយសូមអរគុណ The number is incorrect. Please check and dial again. អញ្ចឹងខ្ញុំចូលអូខេអញ្ចឹងយើងចូលទៅដល់កន្លែងកម្មវិធីមិញ
มตัวมองในออกนี่เนี่ยกำลังถอดมันเนี่ยถอดมันมีอาปีตเนี่ยจังในออกนี่ทัวร์การสดับบาทออกนี่ทัวร์การสดับโอเคโอเคจังยังจุดมากรอมทีให้จุดมือสับทีโอเคจังยำสกุมทานในตอกเนี่ยหนังยลนาไว้เด็กยำมันบางฮันจังคือยำเมนเต้ปนังเต้มาสนิทตอกเนี่ยเป็นจัดนาวิดโอบยำส้มจะ subscribe บาทบรรทุกมอติสจะสัญญารุกขันดังให้บะเมียนจำงอลไอคอมเมนต์กันกรอมวิดโอบยำบ้านนะโอเคจุกเนี่ยนาวิดโอกระติดบายบาย